អូខេជំរាបសួរនិងសួស្តីអ្នកអរគ្នាជាពិសេសអ្នកដែលឧស្សាហ៍ view វីដេអូរបស់ខ្ញុំតាមដានមើលមេរៀនរបស់ខ្ញុំដែលខ្ញុំធ្វើតាក់ទងជាមួយនឹងចំណេះដឹងថ្មីថ្មីជាមួយនឹង app សម្រាប់ទូរស័ព្ទដៃថ្ងៃនេះខ្ញុំបានមានបំណងនឹងធ្វើវីដេអូមួយមិនវែងទេគឺវីដេអូខ្លីល្មមប្រហែលជាប្រហែលនាទីហើយវីដេអូនេះប្រហែលជាអាចនឹងមានសារៈប្រយោជន៍សម្រាប់អ្នកដែលគាត់ចង់ផ្លាស់ប្ដូរទម្រង់រូបរាងទៅតាមស្ថានភាពនៃសម្លៀកបំពាក់ណាមួយអញ្ចឹងឧទាហរណ៍ថាគាត់ចង់ផ្លាស់ប្ដូរភាពច្រើនកាលពីចំនួនមុនយើងថតកាតថតអីយើងច្រើនតែធ្វើការអាវធំអាវអីអញ្ចឹងណាហើយយើងទៅថតនៅស្ទូឌីយោស្ទូឌីយោអីអញ្ចឹងទៅដើម្បីឲ្យយើងបានរូបថតមកបិទកាតបិទអីប៉ុន្តែសម័យឥឡូវនេះបច្ចេកវិទ្យាទំនើបបន្តិចយើងមានទូរស័ព្ទដៃអញ្ចឹងទៅយើងមានតែរូបរបស់យើងបន្តិចមកយើងអាចយកមកកាត់តដោយខ្លួនឯងជាមួយនឹងទូរស័ព្ទដៃបានហើយអញ្ចឹងចង់ដឹងថាតើយើងអាចកាត់តជាមួយទូរស័ព្ទដៃរបស់យើងបានដោយរបៀបម៉េចខ្ញុំណែនាំអ្នកទាំងអស់គ្នាពីកម្មវិធីមួយដែលមានឈ្មោះថា Mansur Photo Editor កម្មវិធីនេះមានសម្ដៅទៅលើការកាត់តរូបភាពសម្រាប់បិទកាតអីសោះឬមួយថតកាតអីផ្សេងមានសម្ដៅអញ្ចឹងឯងគ្រាន់ថាវាជាកម្មវិធីសម្រាប់ការកាត់តនិងការផ្លាស់ប្ដូរសម្លៀកបំពាក់អញ្ចឹងណាអញ្ចឹងប្រហែលជាវាអាចជួយយើងបានក្នុងមួយចំណែកដែរនៅក្នុងការកាត់តរូបភាពកាតរូបភាពអីផ្សេងផ្សេងអូខេអញ្ចឹងបើខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាឥឡូវយើងចូលកម្មវិធីនឹងសិនអូខេតោះបាទឥឡូវកម្មវិធីកំពុងតែដំណើរការហើយចាក់ស្ដែងកម្មវិធីមួយនេះវានិយាយទៅគឺវាតម្រូវឲ្យយើងមានអ៊ីនធឺណិតមូលហេតុដែលយើងមានអ៊ីនធឺណិតដោយសារយើងចាំបាច់ត្រូវតែទាញ file ទាញ option ខ្លះពីកម្មវិធីពីអ៊ីនធឺណិតយកមកប្រើបើមិនជាយើងអត់មានអ៊ីនធឺណិតទេគឺយើងពិបាកនៅក្នុងការប្រើអូខេអញ្ចឹងយើងក្នុងពេលដែលយើងចូលមកវាមានម៉ឺនុយ4ជាមួយ gallery folder policy post អញ្ចឹងយើងចូល gallery មកណាសម្រាប់កន្លែងផ្សេងទៀតខ្ញុំអត់លំអិតទេពីព្រោះក្នុង folder ពេលដែលយើងធ្វើហើយ file វានឹងរត់មក store នៅកន្លែងហ្នឹងអូខេអញ្ចឹងយើងចូល gallery ដើម្បីទាញ file ណាមួយទាញរូបចេញពីទូរស័ព្ទដៃរបស់យើងដើម្បីយកមកធ្វើការតម្លើងអូខេឥឡូវខ្ញុំយករូបមួយនេះមកបាទខ្ញុំ crop អញ្ចឹងបន្ទាប់ពីខ្ញុំ crop ហើយខ្ញុំត្រូវ erase background ចោលសិនអូខេខ្ញុំត្រូវ erase background ចោលមួយឲ្យដាច់បាទតោះមកទៀតខ្ញុំយកពាក្យថាដានហើយខ្ញុំនឹងលុបបន្ថែមខ្ញុំនឹងលុបគៀនគៀនទាំងនេះបាទដើម្បីយកទៅបិទអូខេចឹងបន្តមកទៀតសរីចឹងបន្តមកទៀតខ្ញុំត្រូវបង្រួមរូបនឹងដើម្បីដាក់ឲ្យចូលជាមួយនឹងសម្លៀកបំពាក់ពេលខ្លះរូបដែលយើងកាត់យកមកដាក់នឹងវាអត់សមទេវាអត់តនសមទេតែមានសម្លៀកបំពាក់ផ្សេងដែលវាអាចសមចឹងកន្លែងនេះអ្នកទាំងអស់គ្នាគិតថាសមណាខ្ញុំគិតថាអត់តនសមអីចឹងបើសិនខ្ញុំគិតថាអត់តនសមខ្ញុំនឹងទៅរើសយកសម្លៀកបំពាក់ផ្សេងអញ្ចឹងខ្ញុំយកនៅពាក់មួយនេះអូខេខ្ញុំយកមួយហ្នឹងសិនសាកដងមកដងមើល
ខេអញ្ចឹងយើងចាប់ដើមរំកិលមកតែចាំថារូបរបស់យើងមិនអាចធំពេកហើយក៏មិនអាចតូចពេកដែរយើងសេរីធ្វើមិនឲ្យសមជាមួយនឹងសម្លៀកបំពាក់អីមិនដែរដូចជាយើងមិនតន់សំអញ្ចឹងយើងមើលសម្លៀកបំពាក់ណាដែលអាចសំនឹងហូបមួយហ្នឹងជួនកាលរូបយើងយកមកហ្នឹងកវាងខ្លីពេកកវាងវែងពេកអញ្ចឹងទៅវាមានតាមនឹងអញ្ចឹងទៅមួយនេះបើដាក់មួយនេះប្រហែលជាសមជាងបាទយើងមើលទៅយើងគាត់បាជាងមុតឬមួយក៏យើងធំបើយើងគិតថាយើងធំពេកយើងពង្រួមឲ្យតូចតិចមកអូខេនេះប្រឹងម៉ាច់តែម្ដងស្អាតមែនតើបាទសម្រាប់ background វាមានច្រើន background ជ្រើសរើស background ណាមួយមកហើយយើងពេញចិត្តគេហៅថា background មួយនេះណាអូខេអញ្ចឹងបន្តមកទៀតខ្ញុំយកពាក្យថា next អូខេអធិស្ឋានបាទឥឡូវថងនេះគឺបើអ្នកទាំងអស់គ្នាចង់ add tag អី add tag time ទៅណាដាក់ tag time ចឹងទៅright tag something here មកបាទចឹងទៅ share ចឹងទៅយកពាក្យថា done មកចឹងអសហ្នឹងវានឹងរត់ចូលទៅកន្លែងតែនៅក្នុងហ្នឹងឯងអូខេអញ្ចឹងសម្រាប់កន្លែងនេះខ្ញុំអត់តុបតែងជាមួយនឹងអសជាមួយអីទេខ្ញុំមកលុបចាញ់ហើយហើយ filter ខ្ញុំអត់ប្រើដែរអញ្ចឹងបាទអញ្ចឹងខ្ញុំនឹង save រូបនឹងយកតែម្ដងបាទអញ្ចឹងរូបខ្ញុំមើលក៏ save successful ហើយខ្ញុំទៅមើលក្នុង folder ណាបាទនេះគឺរូប save បានហើយឥឡូវមួយទៀតជាក់ស្ដែងឥឡូវមួយទៀតខ្ញុំមកចូលរូបនឹងដដែលខ្ញុំកាត់រូបនឹងដដែលខ្ញុំកាត់រូបនឹងដដែលខ្ញុំក្របមក
ប៉ុន្តែខ្ញុំនឹងយកសម្លៀកបំពាក់នេះដោយសារយើងធ្វើអំបាញ់មិញវាអត់តន់ត្រូវជាមួយនឹងរូបនៅឡើយអញ្ចឹងដូច្នោះយើងត្រូវព្យាយាមសរេរូបរបស់យើងធ្វើម៉េចយើងរកសម្លៀកបំពាក់ណាដើម្បីឲ្យវាស៊ីជាមួយរូបរបស់យើងហើយយើងសរេទៅដាក់ទៅឲ្យវាត្រូវតែម្ដងពីព្រោះពេលខ្លះរូបខ្លះក្បាលវាទូចខ្លួនវាធំហើយកខ្លីបើកខ្លីយើងដាក់ទៅវាអត់ស្អាតសមទេតាមពិតរូបនេះក្បាលនេះតាមតែប៉ុណ្្នឹងក៏ប៉ុន្តែវាអត់ស៊ីជាមួយនឹងកាអាវដោយសារកហ្នឹងវាខ្លីពេកហើយយើងយកប៉ុណ្ណេះវិញសាកោខ្លីអូខេបានធំទៅអពតវាថៃតែប៉ុណ្ណេះក្បាលនឹងវាថៃតែប៉ុណ្ណេះប៉ុន្តែសម្លៀកបំពាក់នឹងវាអត់តន់ត្រូវជាមួយក្បាលមួយមួយនេះក៏មួយនេះក៏តន់ត្រូវដែរមើលទៅបើបើប៉ុន្តែបើសិនយើងគិតថាប៉ុណ្្នឹងយើងអាចទទួលយកបានអូខេយើងអាចកាត់បាននឹងយ៉ាងទីហោទីហោទៅប៉ុណ្្នឹងចាអូខេអាចកាខ្ញុំនឹងលុបកែមកែមនេះចោលទៅតាមពិតក្បាលនេះជាមួយនឹងកៅអៅនេះគឺវាអត់ទាន់ស៊ីគ្នាដល់ហើយទេក៏ប៉ុន្តែមិនអីទេខ្ញុំគ្រាន់តែបង្ហាញជូនអ្នកនរគ្នាហើយអ្នកនរគ្នាព្យាយាមរកសម្លៀកបំពាក់ណាដើម្បីឲ្យត្រូវជាមួយនឹងការតុបតែងជាមួយគាត់នឹងជាមួយនឹងទម្រង់ក្បាលណាមួយដែលយើងហូបណាមួយដែលយើងកាត់អញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចរកបានខ្ញុំជឿជាក់ថាអាចរកបានតែថាក្នុងនេះវាមានច្រើនអញ្ចឹងអ្នកនរគ្នាអាចជ្រើសរើសបានអូខេអញ្ចឹងសង្ឃឹមថាបើសិនអ្នកនរគ្នាពេញចិត្តអ្នកនរគ្នាអាច download វាយកទៅប្រើដើម្បីជាសារៈប្រយោជន៍សម្រាប់ក្នុងពេលបច្ចុប្បន្ននេះអូខេសម្រាប់ថ្ងៃក្រោយក៏ថាបានដែរទៅតាមចំណងចំណុចចិត្តអ្នកនរគ្នាគឺថាអ្នកនរគ្នាពេញចិត្តអូខេហ្នឹងហើយអូខេឥឡូវខ្ញុំបង្ហាញជូនមិនច្រើនទេគឺបង្ហាញជូនប៉ុណ្ណឹងឥឡូវខ្ញុំ share រូបមួយនេះមួយទៀតអូខេណាហ្នឹងហើយអញ្ចឹងសង្ឃឹមថាវាអាចនឹងជួយអ្នកនរគ្នាបានដែរហ្នឹងហើយអូខេអញ្ចឹងការបង្ហាញជូនរបស់ខ្ញុំមានតែប៉ុណ្្នឹងហើយហើយសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នាជាមួយនឹងចំណេះដឹងថ្មីៗទាក់ទងទៅនឹង app ផ្សេងៗទៀតអរគុណច្រើនជម្រាបលាបាយបាយ